ចឹងនៅក្នុងវីដេអូនេះដែរយើងមកសិក្សាអំពីការសន្ទនាមួយតាក់ទងអំពីការសួរឈ្មោះហើយនិងការសួរអំពីសមាជិកគ្រួសារជម្រាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូសន្ទនារបស់សាលា Let's Learn French ខ្ញុំបាទឈ្មោះហៃសុខាអញ្ចឹងខ្ញុំចង់បញ្ជាក់ប្រាប់អ្នកទាំងអស់គ្នាផងដែរថាចំពោះអ្នកដែលថ្មីសាលា Let's Learn French គឺជា page មួយក្នុងគោលបំណងចែករំលែកបទពិសោធន៍ចំណេះដឹងតាក់ទងអំពីការសិក្សាភាសាបារាំងចឹងចំពោះអ្នកដែលមិនទាន់បានចូល Subscribe YouTube Channel របស់សាលា Let's Learn French អ្នកទាំងអស់គ្នាអាចចូលទៅក្នុង YouTube Channel របស់សាលា Let's Learn French ដោយចុចពាក្យ Subscribe ហើយដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗតាក់ទងអំពីការសិក្សាភាសាបារាំងអញ្ចឹងនៅក្នុងវីដេអូនេះដែរយើងមកសិក្សាអំពីការសន្ទនាមួយតាក់ទងអំពីការសួរឈ្មោះហើយនិងការសួរអំពីសមាជិកគ្រួសារហ្នឹងហើយអញ្ចឹងមុននឹងឈានទៅដល់ការសិក្សាលម្អិតអំពីពាក្យនីមួយៗយើងមកមើលអំពីការសន្ទនានេះទាំងអស់គ្នាVous avez quel âge? J'ai 18 ans. Et vous? Moi, j'ai 22 ans. Vous avez combien de frères et sœurs? J'ai un frère et deux sœurs. Et vous? Moi, j'ai deux frères. Mais je n'ai pas de sœurs. Mọi lần này dương mà ăn ca son tần niên mà đong tiền. Vous avez quel âge? J'ai 18 ans. Et vous? Moi, j'ai 22 ans. Vous avez combien de frères et sœurs? J'ai un frère et deux sœurs. Et vous? Moi, j'ai deux frères, mais je n'ai pas de sœurs. Chắc mình tập bị dương bán riêngអំពីការសន្ទនារួចហើយឥឡូវនេះយើងមកសិក្សាលម្អិតអំពីពាក្យនីមួយៗក៏ដូចជា clear នៃការសន្ទនារបស់យើងទាំងអស់គ្នាអញ្ចឹងចំពោះ clear ទី1អ្នកទាំងអស់គ្នាចំពោះ clear ទី1យើងថា Vous avez quel âge? Vous avez quel âge? អញ្ចឹងមានន័យថាតើអ្នកអាយុប៉ុន្មានអញ្ចឹងអ្នកទាំងអស់គ្នាឃើញនៅក្នុង clear របស់យើងគឺយើងមានពាក្យសម្រាប់ចោទសួរមួយដែលគេថា quel អញ្ចឹងចំពោះ quel ដូចខ្ញុំបានបញ្ជាក់កាលពីវីដេអូមុនគឺយើងមានចំនួន4ហ្នឹងហើយអញ្ចឹងខ្ញុំនឹងមានវីដេអូថ្មីតាក់ទងអំពីការប្រើប្រាស់ quel ដែលយើងហៅថាគឺជាពាក្យសម្រាប់ចោទសួរដែលយើងអាចសួររកអំពីអ្វីមួយដូចជាតើអ្នកអាយុប៉ុន្មានឬមួយក៏តើអ្នកមានមុខរបរអ្វីអីជាដើមគឺយើងអាចប្រើពាក្យអាហ្នឹងបានដែរបើយើងបកឲ្យចំ quel យើងបកថាអ្វីអញ្ចឹងក្នុង clear របស់យើងគឺយើងនិយាយថា vous avez quel âge តើអ្នកមានអាយុប៉ុន្មានយើងអត់និយាយថាតើអ្នកមានអាយុអ្វីទេអញ្ចឹងចំពោះពាក្យចោទសួរដែលយើងនៅក្នុងភាសាបារាំងដែលសម្រាប់សួររកអំពីបរិមាណចំនួនប៉ុន្មានគឺយើងប្រើ combien ប៉ុន្តែចំពោះការសួរពីអាយុគឺយើងអត់យក combien យកមកប្រើទេគឺយើងប្រើ quel clear មួយដែលគេនិយាយថា Vous avez quel âge? Vous avez quel âge? អញ្ចឹងមានន័យថាអ្នកអាយុប៉ុន្មានអញ្ចឹងកាលណាគេសួរយើង Vous avez quel âge? យើងត្រូវឆ្លើយមកវិញ J'ai ពីព្រោះយើងឃើញទេ Vous avez គឺមានន័យថាយើងយក verb avoir យកមកប្រើអញ្ចឹងយើងឆ្លើយមកវិញយើងថា J'ai ចុចមកហើយអាយុរបស់យើងប៉ុន្មានយើងដាក់មកឧទាហរណ៍នៅក្នុងការសន្ទនារបស់យើងថា J'ai 18 ans J'ai 18 ans ហ្នឹងហើយអញ្ចឹងខ្ញុំមានអាយុ18ឆ្នាំអញ្ចឹងយើង complete កាលណាតាក់ទងជាមួយនឹងការប្រាប់អាយុទៅដល់គេយើងត្រូវប្រើពាក្យអង្គនៅពីក្រោយ ANS អញ្ចឹងអង្គហ្នឹងហើយ18 ans 20 ans 30 ans អីអញ្ចឹងអាហ្នឹងមានន័យថាការប្រាប់ពីអាយុដែលយើងត្រូវតែយក verb avoir យកមកប្រើអញ្ចឹងប្រសិនបើអ្នកទាំងអស់គ្នាមិនទាន់បានសិក្សាលម្អិតអំពីការប្រើប្រាស់កិរិយាសព្ទ verb avoir អ្នកទាំងអស់គ្នាអាចចូលទៅក្នុង channel របស់សាលា Let's Learn French ដោយស្វែងរកវីដេអូតាក់ទងអំពីការប្រើប្រាស់និងការបំបែកកិរិយាសព្ទ avoir អញ្ចឹងនៅពេលដែលយើងឆ្លើយរួចហើយថាខ្ញុំមានអាយុ18ឆ្នាំបន្ទាប់មកយើងអាចសួរត្រឡប់ទៅកាន់គេវិញ Et vous អញ្ចឹង Et vous នេះដែរគឺមានន័យថាចុះអ្នកវិញអញ្ចឹងនៅពេលដែលគេសួរ Et vous អញ្ចឹង Et vous នេះគឺ vous ដើរតួជាប្រណងតូនិចអញ្ចឹងកាលណាគេសួរយើងអំពីប្រណងតូនិចយើងត្រូវឆ្លើយប្រណងតូនិចទៅកាន់គេវិញដោយយើងឆ្លើយថា moi ហ្នឹងហើយអញ្ចឹងយើងបាន moi J'ai 22 ans Moi j'ai 22 ans អញ្ចឹងមានន័យថាខ្ញុំមានអាយុ22ឆ្នាំអញ្ចឹងចំពោះការសួរអំពីអាយុនេះដែរក៏យើងអាចសួរ clear មួយទៀតបានដែរដែលយើងអាចសួរគេបានថា Quel âge avez-vous? Quel âge avez-vous? ហ្នឹងហើយអញ្ចឹងនៅក្នុង clear សន្ទនារបស់យើងសួរគេថា Vous avez quel âge? អញ្ចឹង clear មួយទៀតដែលយើងអាចប្រើប្រាស់បានគឺ Quel âge avez-vous ហ្នឹងហើយអញ្ចឹង clear ពីរហ្នឹងគឺយើងអាចប្រើប្រាស់បានដូចគ្នាតាក់ទងអំពីការសួរពីអាយុអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំចង់ផ្ដោតសំខាន់ទៅលើប្រធាន vous
ហ្នឹងហើយពីព្រោះប្រធានវូយើងអាចសួរបានទូទៅហ្នឹងហើយមិនថាចំពោះក្មេងចាស់ប្រុសស្រីទេជាលក្ខណៈផ្លូវការទូទៅប៉ុន្តែយើងក៏អាចយកប្រធានទុយយកមកសួរបានដែរបើអ្នកទាំងអស់គ្នាចង់ឲ្យមានលក្ខណៈចិត្តស្និទ្ធឬក៏ស្និទ្ធស្នាលដូចជាមួយមិត្តភ័ក្តិជាមួយក្រុមគ្រួសារអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាអាចប្រើទុយដែលយើងអាចសួរបានថា quel âge as-tu ហ្នឹងហើយ quel âge as-tu ឬមួយក៏ tu as quel âge tu as quel âge ហ្នឹងហើយអញ្ចឹងឃ្លាពីរហ្នឹងគឺមានន័យថាតើឯងអាយុប៉ុន្មានហ្នឹងហើយដូចគ្នាជាមួយនឹងប្រធានវូដែរតែវូយើងសួរអំពីលក្ខណៈថាវាផ្លូវការបន្តមកទៀតយើងមកមើលឃ្លាមួយទៀតគឺតាក់ទងអំពីការសួរអំពីសមាជិកគ្រួសារអញ្ចឹងកាលណាយើងចង់សួរអំពីបរិមាណឬក៏ចំនួនប៉ុន្មាននៃអីគឺយើងប្រើពាក្យសម្រាប់ចោទសួរដែលគេថាកុំយ៉ាងអញ្ចឹងកុំយ៉ាងមានន័យថាប៉ុន្មានហ្នឹងហើយអញ្ចឹងយើងអាចសួរអំពីតម្លៃសួរអំពីចំនួនសមាជិកគ្រួសារឬមួយក៏សួរអ្វីផ្សេងៗតាក់ទងនឹងបរិមាណចំនួនគឺយើងប្រើកុំយ៉ាងអញ្ចឹងយើងក្រឡេកមកមើលឃ្លារបស់យើងដែលយើងសួរអំពីចំនួនបងប្អូនប្រុសរបស់យើងដែលយើងសួរថា Vous avez combien de frères et sœurs Vous avez combien de frères et sœurs ហ្នឹងហើយអញ្ចឹងឃ្លានេះយើងមានន័យថាតើអ្នកមានបងប្អូនប្រុសនិងបងប្អូនស្រីចំនួនប៉ុន្មាននាក់ហ្នឹងហើយ Vous avez combien de frères et sœurs អញ្ចឹងនៅពេលដែលគេសួរយើង vous ហើយយើងអ្នកទាំងអស់គ្នាឃើញ verb ដែលគេប្រើគឺ verb avoir vous avez អញ្ចឹងយើងត្រូវឆ្លើយមកវិញ verb avoir ដូចគ្នាកាលណាគេសួរយើង vous យើងត្រូវឆ្លើយមកវិញ je អញ្ចឹងក្នុងន័យនេះយើងត្រូវឆ្លើយទៅប្រាប់ទៅគេវិញថា je បន្ទាប់មកអ្នកទាំងអស់គ្នាដាក់ចំនួនទៅបងប្អូនអ្នកទាំងអស់គ្នាបងប្អូនប្រុសប្រមាណអ្នកដាក់ចំនួនមកបងប្អូនប្រុសបងប្អូនស្រីប្រមាណអ្នកដាក់ចំនួនលេខបងប្អូនស្រីមកអញ្ចឹងនៅក្នុងឃ្លាសន្ទនារបស់យើងគេថា j'ai un frère et deux sœurs j'ai un frère et deux sœurs ហ្នឹងហើយអញ្ចឹង frère មានន័យថាបងប្អូនប្រុស et sœur មានន័យថាបងប្អូនស្រីអញ្ចឹងក្នុងឃ្លារបស់យើងថាខ្ញុំមានបងប្អូនប្រុសចំនួន1នាក់ហើយនឹងបងប្អូនស្រីចំនួន2នាក់ហ្នឹងហើយអញ្ចឹងបើអ្នកទាំងអស់គ្នាមានបងប្អូនប្រុស3នាក់អ្នកទាំងអស់គ្នាអាចនិយាយបានថា j'ai 3 frères j'ai une sœur បានដូចគ្នាអញ្ចឹងយើងគ្រាន់តែធ្វើការផ្លាស់ប្ដូរលេខទៅតាមចំនួនរបស់សមាជិកគ្រួសាររបស់អ្នកទាំងអស់គ្នាអញ្ចឹងនៅពេលដែលយើងឆ្លើយប្រាប់គេរួចហើយយើងត្រូវសួរទៅកាន់គេវិញ et vous អញ្ចឹង et vous មានន័យថាចុះអ្នកវិញហ្នឹងហើយអញ្ចឹងមានន័យថាយើងចង់ដឹងអំពីចំនួនបងប្អូនប្រុសរបស់គេដូចគ្នាអញ្ចឹងកាលណាគេសួរ vous យើងត្រូវឆ្លើយមកវិញដោយយើងប្រើប្រណងតូនិកគឺយើងថា moi j'ai deux frères mais je n'ai pas de sœur ហ្នឹងហើយ moi j'ai deux frères mais je n'ai pas de sœur ហ្នឹងហើយអញ្ចឹងក្នុងឃ្លានេះយើងមានន័យថា moi j'ai deux frères យើងមានន័យថាខ្ញុំមានបងប្អូនប្រុសចំនួន2នាក់បន្តមកទៀតយើងមើល mais យើងថាប៉ុន្តែ mais je n'ai pas de sœur អញ្ចឹងមានន័យថាប៉ុន្តែខ្ញុំគ្មានបងប្អូនស្រីទេ moi j'ai deux frères mais je n'ai pas de sœur ខ្ញុំមានបងប្អូនប្រុស2នាក់ប៉ុន្តែខ្ញុំគ្មានបងប្អូនស្រីទេអញ្ចឹងប្រសិនបើគេសួរសំណួរប្រភេទហ្នឹងមកយើងហើយនៅក្នុងសមាជិកគ្រួសារយើងជាកូនតូលដែលយើងអត់មានបងប្អូនប្រុសបងប្អូនស្រីទេយើងអាចឆ្លើយប្រាប់គេទៅ moi je n'ai pas de sœur et je n'ai pas de frère ហ្នឹងហើយ moi je n'ai pas de sœur et je n'ai pas de frère អញ្ចឹងមានន័យថាខ្ញុំអត់មានបងប្អូនប្រុសហើយខ្ញុំក៏អត់មានបងប្អូនស្រីដែរ je suis un enfant unique ហ្នឹងហើយខ្ញុំគឺជាកូនតូលអញ្ចឹងមេរៀនការសន្ទនារបស់យើងទាក់ទងអំពីការសួរអាយុហើយនឹងការសួរអំពីចំនួនសមាជិកគ្រួសារគឺបានបញ្ចប់ហើយអញ្ចឹងចំពោះវីដេអូថ្មីទៀតទាក់ទងអំពីការសន្ទនាទាក់ទងអំពីការរៀនអំពីវេយ្យាករណ៍ឬមួយក៏ពាក្យយើងនឹងមានចេញជាវីដេអូបន្តទៀតហ្នឹងហើយខ្ញុំសង្ឃឹមថាវីដេអូមួយនេះអាចជួយអ្នកទាំងអស់គ្នាក្នុងការធ្វើការសន្ទនាបានយ៉ាងល្អអរគុណចំពោះការតាមដានទស្សនាវីដេអូរបស់ខ្ញុំ Merci beaucoup au revoir